ប្រភពមីយ៉ាន់ម៉ាកាលពីថ្ងៃទី3ខែមិថុនាកន្លងទៅថ្មីៗនេះតារាម៉ូដែលនិងជីវវិទ្យាបណ្ឌិតនាងណាងអឹមវីសានត្រូវបានក្រុមប្រឹក្សាអភិបាលផ្នែកវេជ្ជសាស្ត្របានព្យួរមកអញ្ញាបានរបស់នាងនៅក្នុងលិខិតមួយផ្ញើទៅនាងដោយសរសេរបញ្ជាក់ថានាងបានបង្ហោះរូបថតតាមបណ្ដាញសង្គម Facebook ដោយស្លៀកពាក់ឈុតសិចស៊ីនិងបិគីនីមិនសមរម្យផងដែរនោះនាងបាននិយាយថានាងនឹងធ្វើការតវ៉ាប្រឆាំងនឹងការសម្រេចចិត្តក្រុមប្រឹក្សាអភិបាលផ្នែកវិជ្ជាសាស្ត្រដែលធ្វើការដកហូតអាជ្ញាប័ណ្ណនាងក្រោយពីនាងបានបង្ហោះរូបភាពសិចស៊ីតាមបណ្ដាញសង្គម Facebook តាមរយៈទំព័រ Facebook ជាវិជ្ជាបណ្ឌិតផងជាតារាម៉ូដែលផងនាងណាងអឹមវីសានដែលមានអាយុ28ឆ្នាំជារឿយៗតែងតែបង្ហោះរូបភាពស្លៀកពាក់សិចស៊ីស្លៀកពាក់សម្លៀកបំពាក់តាំងតាំងឈុតដែលយប់ឈុតបិគីនីហែលទឹកនិងសូម្បីតែឈុតសម្លៀកបំពាក់ប្រពៃណីបាត់មីយ៉ាន់ម៉ាក៏សិចស៊ីដែរតាមលិខិតនោះក្រុមប្រឹក្សាបន្ថែមថានាងបានធ្វើរឿងដែលមិនស័ក្តិសមនឹងប្រពៃណីមីយ៉ាន់ម៉ាទោះបីធ្លាប់សន្យាថាឈប់ធ្វើដូច្នេះក៏ដោយក្រោយធ្លាប់មានការប្រមានកាលពីខែមករាក្តីបន្ទាប់ពីរឿងនេះបាយធ្លាយបានសម័យខ្លួនបានសម្ដែងការភ្ញាក់ផ្អើលខ្លាំងដោយនិយាយថាដើម្បីខ្លាយជីវិតបណ្ឌិតម្នាក់វាពិតជាការតស៊ូដ៏លំបាកខ្លាំងណាស់តើការស្លៀកពាក់សិចស៊ីបែបនេះនៅពេលខ្ញុំបាទជួបអ្នកជំងឺឬចម្លើយគឺមិនដាច់ទេបាទវាគ្រាន់តែជារូបភាពសិល្បៈសម្រាប់នាងមិនអាចទទួលយកសេចក្តីសម្រេចនេះបានទេដូច្នេះនាងនឹងប្តឹងអូតូប្រឆាំងនឹងការសម្រេចមួយនេះបាទសម្រាប់ព័ត៌មានអន្តរជាតិមួយនេះគឺសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបងប្អូនបងប្អូនអរគុណសម្រាប់ការចំណាយពេលវេលាតាមដានទស្សនាផងដែរបាទចុងក្រោយកុំភ្លេចចុច Subscribe និងស្ញាក់ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្តទៀត